្រធ្វើល្អខន្តីធ្វើការរើថ្ងៃព្រោះតែចង់បានប្រាក់ញើវ័យកូនទុកនៅនឹងយាយនឿមប្រពន្ធនឿមប្តីបែកយឺសាស្រាំងក្រែងបានប្រាំងភឿអោយកូនស្រីខោអាវកំប្រងថ្មីកូនកូនជូលរីនម៉ែវើយវើយម៉ែខ្មាតភឿកូនផងអើម៉ែវើយម៉ែខ្មាតញើកូនផងប្រាប់ពីងប្រាប់បងអើយជួយរាំងសាធ្វើការតបថ្ងៃព្រោះតែកូនលន់ធ្វើការប្រាថ្នាក៏មិនឃើញអន់យីកូនមួយកូនក៏តាំងប្រោះតាំងស្រីអើយអេកូនវ័យកូនតាំងប្រតាំងស្រីដែលនៅនឹងយាយទន្ទឹមអូឡំមូសុំបើប្រាក់អង្វរថោកគេស្លឹងភ្នែកគីវត្រងេគីថាគីស្ដីមិនទឿនដល់ខែដើទូប្រងស្នាខ្លួនណាស់វ័យក៏នាំប្រពន្ធបែចេញកូនវ័យកូនអោមិនទឿនបានប្រាក់អេកូនបើកូនអោមិនទឿនបានប្រាក់ទឹកភ្នែកអោស្រក់មិនញញជាបានអុយទេដល់ថ្ងៃដាច់ខែថោខែមិននៅកូនអើយកូនពៅប្រាក់អើវើមិនបានមិនទឿនមានប្រាក់ញើអោយកូនទីមិនទឿនមានប្រាក់ញើអោយកូនទីបើប្រាក់មិនទឿនបានញើអោយទូកូនទេម៉ែវើយម៉ែខ្មាតញើកូនផងប្រាប់មីងប្រាប់បងអោយជួយរាំងសាធ្វើការសបថ្ងៃព្រោះតែកូនលួនធ្វើការត្រាល់ធ្ងន់ក៏មិនឃើញអានយាយកូនវើយកូនក៏តាំងប្រោះតាំងស្រីកូនវ័យកូនតាំងប្រតាំងស្រីដែលនៅនឹងយាយសម្រាប់អូឡប់សុំបើប្រាក់អង្វរថោកគេស្លឹងភ្នែកគីវត្រងេគីថាគីស្ដីមិនទឿនដល់ខែគីដើទូព្រួយស្នោះខ្លួនណាស់វ័យក៏នាំប្រពន្ធបែចេញកូនវ័យកូនអោមិនទឿនបានប្រាក់អើអេThank you.
វើយកូនអើមិនទាន់បានប្រាំងទីភ្នែកអើស្រក់មិននឹងជាបានអុយទីដល់ថ្ងៃដាច់គេថៅគេមិននៅកូនអើយកូនពៅប្រាក់អើបើកមិនបានមិនទាន់មានប្រាក់ភ្នែកអុយកូនទីបើប្រាក់មិនទាន់បានភ្នែកអុយទៅកូនទេជីវិតអ្នកក្រធ្វើល្អខន្តីធ្វើការរាល់ថ្ងៃព្រោះតែចង់បានប្រាក់ផ្ញើវៃកូនទុកនៅនាងយាយនំប្រពន្ធនំប្តីបែកយឺសោះស្រាក់ត្រែងបានប្រាំងផ្ញើឲ្យកូនស្រីខោអាវប្រងថ្មីកូនកូនចូលរៀនម៉ែវើយអើយម៉ែខ្នាតញ៉ាកូនផង